ចាសសូមអនុញ្ញាតគោរពជម្រាបសួរចំពោះប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចាសថ្ងៃនេះផងដែរឆានែលព័ត៌មានប្រចាំថ្ងៃរបស់នាងខ្ញុំសូមអនុញ្ញាតចូលខ្លួនមកបំរើអារម្មណ៍ប្រិមិត្តពុកម៉ែបងប្អូនជាថ្មីម្ដងទៀតហើយចាគឺតេតងទៅនឹងព័ត៌មានមួយមានចំណងជើងថាកំរបបានឃើញជនជាតិរុស្ស៊ីម្នាក់ថតបាននៅពេលត្រីបាឡែនបំបើកដោះកូនចាអ្នកថត រូបជនជាតិរុស្ស៊ីម្នាក់ចាប់ផ្ដិតបានរូបភាពស្ទើរតែមិនគួរឲ្យជឿនៃត្រីបាឡែនដ៏ធំមួយក្បាលចាខណៈពេលវាកំពុងបំបើកដោះកូនលើក្រោមផ្ទៃទឹកចាតាមប្រពន្ធព័ត៌មានបានឲ្យដឹងថាលោកម៉ៃខូរ៉ូស្តេលេវមានអាយុ 35 ឆ្នាំមកពីទីក្រុងមូស្កូបានប្រទះនឹងត្រីបាឡែនចាបានប្រទះនឹងមេត្រីបាឡែនមួយក្បាលចារួមនឹងកូនរបស់វាចំនួន មួយចំនួនទៀតចាក់ខណៈពេលលោកបានមុជទៅក្នុងមហាសមុទ្រឥណ្ឌាចានឹងបានចាប់យករូបភាពដ៏កម្រទាំងនោះមករក្សាទុកវាបានបង្ហាញពីមេត្រីបាឡែនដែលកំពុងបញ្ចេញទឹកដោះចាចូលនៅក្នុងផ្ទៃទឹកចាសម្រាប់កូនរបស់វាដែលកំពុងរងចាំយ៉ាងអន្តរសា បន្ទាប់ពីបានឃើញដូច្នេះលោកម៉ៃចាបាននិយាយថាវាពិតជាសំណាងរបស់ខ្ញុំណាស់ដែលស្ថិតនៅទីនោះហើយគៀកនឹងត្រីបាឡែនទៀតផងចាគូឲ្យដឹងដែរថាត្រីបាឡែនដែលលោកម៉ៃប្រទះឃើញនោះមានដោះបញ្ច្រាស់ដូច្នេះនៅពេលកូនរបស់វាឃ្លានពួកវាត្រូវហែលចាហែលទៅខាងក្រោមមេត្រីបាឡែនចាដើម្បីធ្វើឲ្យមានរំញោចនៅចុងដោះ មេរបស់វាហើយទឹកដោះនឹងបញ្ចេញទៅក្នុងផ្ទៃទឹកតែម្ដងចាតាមការស្រាវជ្រាវបង្ហាញថាត្រីបាឡែន sperm whale គឺអាចបំបៅកូនរបស់វាចាតាមរបៀបនេះពីព្រោះលក្ខណៈនៃមាត់របស់ពួកវាពិបាកក្នុងការចិញ្ចក់ផ្ទាល់ណាស់ ចាប្រិមិត្តពុកម៉ែបងប្អូនជាទីមេត្រីចានេះគឺជារូបភាពដែលចាលោក ចាលោកម៉ៃកូរ៉ូស្តេលេវចាគាត់បានបដិជោគចាគាត់បានថតបានចានៅពេលដែលត្រីបាឡែនកំពុងតែបើកដោះកូនរបស់វាចាពិតជាកម្រនឹងបានឃើញមែនតែនរូបភាពបែបនេះណាបងប្អូនចាចាចង់តេតងនឹងអត្ថបទព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងរាល់កំហុសខុសឆ្គងចាសូមខន្តីអធិស្ឋានចាហើយជាចុងបញ្ចប់សូមបងប្អូនកុំភ្លេចជួយចុច Subscribe ចាំដឹងសញ្ញារូបកណ្ដឹងឲ្យឆានែលនេះខ្ញុំម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពីឆានែលនេះខ្ញុំផងដែរចាសូមអរគុណសូមគោរពលា